ថ្ងៃមនេះស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃអាទិត្យទី17ខែកញ្ញាឆ្នាំ2017នេះខ្ញុំតេនសុកស្រីនិតនិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រាំលោកជឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះប៉ូលីសរបស់ចក្រភពអង់គ្លេសឆែកឆេរផ្ទះជនលេមនុស្សចេញពីតំបន់ខាងក្រៅទីក្រុងឡុងបន្ទាប់ពីការចាប់ខ្លួនមនុស្សនៅក្នុងការផ្ទុះគ្រាប់បែកលើរទេះភ្លើងរត់ក្រោមដីប្រទេសចំនួន7នៅទ្វីបអាហ្វ្រិកបានស្ថិតនៅក្រោមការពិនិត្យបច្ច័យចំពោះការរំលោភការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិប្រឆាំងនឹងប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលបង់កាដេសបង្កើតជំរំសម្រាប់ជនភៀសខ្លួនភៀសតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាម400000នាក់ក្នុងការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ទៅនេះប្រិមិត្តនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកប្រឆាំងតវ៉ានឹងការបង្ក្រាបក្រុមជំទាស់និងរដ្ឋាភិបាលនិងសេចក្តីរាយការណ៍អំពីពលរដ្ឋខ្មែរនៅរាជធានីភ្នំពេញប្រារព្ធពិធីកាន់បិណ្ឌទូបីកម្ដៅនយោបាយកានឡើងក្តីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីលំអិតនៃសេចក្តីរាយការណ៍ទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិដោយលោកជឹងពូជីនសូមអញ្ជើញលោកពូជីនអរគុណប៉ូលីសចក្រភពអង់គ្លេសប្រដាប់ដោយកំភ្លើងបានឆែកឆេរផ្ទះមួយកន្លែងនៅខាងក្រៅទីក្រុងឡុងហើយបានចិនលៀសមនុស្សនៅតំបន់ជុំវិញនោះដែលជាការប្រុងប្រយ័ត្នជាមុនបន្ទាប់ពីការចាប់ខ្លួនមនុស្សម្នាក់កាលពីព្រឹកនៅក្នុងការតាក់ទងជាមួយការវាយប្រហារគ្រាប់បែកនៅម៉ោងដ៏មមាញឹកនៅលើរទេះភ្លើងរត់ក្រោមដីការឆែកឆេរនិងការចិនលៀសមនុស្សបានកើតមានឡើងនៅក្នុងទីក្រុងសាន់ប៊ូរីដែលស្ថិតនៅផ្នែកភៀកនិរតីជាក្រុងឡុងពួកអាញាធរបាននិយាយថាបុរសអាយុ18ឆ្នាំម្នាក់បានត្រូវចាប់ខ្លួននៅក្នុងតំបន់កំពង់ផែដាវើដែលជាកំពង់ផែសាឡាងដ៏សំខាន់មួយសម្រាប់ការធ្វើដំណើររវាងប្រទេសអង់គ្លេសនិងបារាំងកាលពីព្រឹកថ្ងៃសៅរ៍ពួកអាញាធរដឹកជញ្ជូនក្រុងឡុងបាននិយាយថាពួកគេបានបើកស្ថានីយ៍រទេះភ្លើងក្រោមដី Parson Green ឡើងវិញដែលនៅទីនោះគ្រាប់បែកបានត្រូវគេចុចបំផ្ទុះនៅលើរទេះភ្លើងរូបភាពរបស់គ្រាប់បែកនោះបានត្រូវគេចុះផ្សាយនៅលើបណ្ដាញផ្សាយព័ត៌មានសង្គមដែលបង្ហាញធុងមួយបានត្រូវដាក់នៅខាងក្នុងស្បោងផ្លាស្ទិកជិតទ្វារទូរទេសភ្លើងលោកស្រីនាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសធីរ៉ាសាមេបានមានប្រសាសន៍បន្ទាប់ពីការវាយប្រហារថាមជ្ឈមណ្ឌលវិភាគការវាយប្រហារភេរវកម្មរួមគ្នារបស់អង់គ្លេសបានសម្រេចបង្កើនកម្រិតនៃការគំរាមកំហែងដល់កម្រិតធ្ងន់ដែលមានន័យថាការវាយប្រហារបន្ថែមទៀតអាចកើតមានកាន់តែខ្លាំងឡើងលោក Cressida Dick ស្នងការប៉ូលីសក្រុងឡុងបានប្រាប់ពួកនាយកព័ត៌មានកាលពីថ្ងៃសៅរ៍ថាកម្រិតនៃការគំរាមកំហែងត្រូវបានផ្លាស់ប្ដូរនៅពេលដែលអង្គការសហប្រជាជាតិស៊ើបអង្កេតប្រទេសយ៉ាងហោចណាស់ក៏7ដែរនៅទ្វីបអាហ្វ្រិកពីលទ្ធភាពនៃការរំលោភការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលើប្រទេសកូរ៉េខាងជើងប្រទេសជាច្រើនផ្សេងទៀតនៅទូទាំងទ្វីបនោះក្នុងប្រមាណឆ្នាំថ្មីថ្មីនេះមានចំណងតាក់ទងខាងសេដ្ឋកិច្ចយ៉ាងខ្លាំងជាមួយរបបមិនសេពគប់ប្រទេសណាមួយនៅក្នុងទ្វីបអាស៊ីនោះចាប់តាំងពីឆ្នាំ2000ដល់ឆ្នាំ2015ការនាំចេញទំនិញពីកូរ៉េខាងជើងទៅកាន់ប្រទេសប៊ូគីណូហ្វាសូមូសាំបិកនិងប្រទេសស៊ុំប៊ីបានកើនឡើងក្នុងអត្រារីលូតលាស់ជាមធ្យមប្រចាំឆ្នាំ1កណ្ដាក់សញ្ញា 58% នៅទូទាំងទ្វីបអាហ្វ្រិកទំនិញលក់ដូរជាមួយកូរ៉េខាងជើងមានចំនួនជាង100លានដុល្លារក្នុងមួយឆ្នាំការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិដែលបានធ្វើឡើងមុនដំបូងនៅឆ្នាំ2006បានផ្ដោតលើការដាក់ទណ្ឌកម្មអាវុធនិងការរឹតបន្តឹងពាណិជ្ជកម្មនៅពេលដែលមានការព្រួយកង្វល់កើនឡើងអំពីការអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងប្រទេសដែលស្ថិតនៅក្រោមការពិនិត្យពិច័យត្រូវបានរងការចាប់ប្រកាន់ពីការបានទទួលជំនួយខាងយោធាពីប្រទេសកូរ៉េខាងជើងយោងតាមអង្គការសហប្រជាជាតិបានប្រាប់ឲ្យដឹងថារដ្ឋាភិបាលក្រុងឈុងយ៉ាងបានធ្វើការហាត់វឹកវើខាងយោធានៅក្នុងប្រទេសអង់ហ្គូឡាអ៊ូហ្គាណានិងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោបានប៉ុនប៉ងដឹកជញ្ជូនឧបករណ៍គមនាគមន៍ខាងយោធាទៅឲ្យប្រទេសអ៊ីរីត្រាដឹកជញ្ជូនអាវុធទៅឲ្យប្រទេសមូសាំបិក
យុទ្ធជិលឧបករណ៍យោធានៅក្នុងប្រទេសតង់ស៊ីនីហើយនឹងស្ថាបនាទីកន្លែងដែលពាក់ព័ន្ធយោធានៅក្នុងប្រទេសណាមីប៊ីរដ្ឋាភិបាលបង់ក្លាដេសមានផែនការកសាងជំរំដ៏ធំមួយសម្រាប់ជនភៀសខ្លួនភៀសតិចរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមចំនួន400,000នាក់ដែលបានរត់គេចខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាដែលជាប្រទេសជិតខាងក្នុងរយៈពេល3សប្តាហ៍កន្លងមកនេះនេះតាមការបញ្ជាក់របស់ពួកមន្ត្រីពួកអាជ្ញាធរបាននិយាយថាចលនារបស់ជនភៀសខ្លួននៃការតាំងទីលំនៅនឹងមានការរឹតបន្តឹងលោកអាសាឌូហ្សាម៉ានខាន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃប្រទេសបង់ក្លាដេសបាននិយាយការប្រកាសទី10ខែកញ្ញាថាជនភៀសខ្លួនរ៉ូហីងយ៉ានឹងមិនត្រូវអនុញ្ញាតឲ្យចេញពីក្រៅជំរំទេពួកគេក៏នឹងមិនត្រូវពួកគេក៏ត្រូវហាមឃាត់មិនឲ្យធ្វើដំណើរតាមរថយន្តនៅក្នុងប្រទេសបង់ក្លាដេសដែរជំរំនោះនឹងត្រូវស្ថាបនាឡើងដោយមានការជួយពីយោធានិងអង្គការផ្តល់ជំនួយអន្តរជាតិជាការឆ្លើយតបទៅនឹងលំហូរជនភៀសខ្លួនដែលមិនធ្លាប់មានការពីពេលមុនដែលបណ្ដាលមកពីការវាយប្រហារកាលពីថ្ងៃទី25ខែសីហាដែលបានធ្វើឡើងដោយពួកជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាទៅលើបន្ទាយកងទ័ពនិងប៉ុស្តិ៍ប៉ូលីសមីយ៉ាន់ម៉ាយោងតាមអង្គការសិទ្ធិមនុស្សនោះបានប្រាប់ឲ្យដឹងថាយោធាមីយ៉ាន់ម៉ាបានធ្វើការតបតទៅនឹងការវាយប្រហារដោយការសម្លាប់គ្មានការជំនុំជម្រះចាប់រំលោភដុតភូមិហើយនឹងធ្វើសកម្មភាពហិង្សាផ្សេងៗទៀតសមាជិកសភារដ្ឋកាលីហ្វ័រញ៉ាបានអនុម័តសេចក្តីពីងច្បាប់សម្រាប់ទីជម្រករបស់រដ្ឋនៅក្នុងរដ្ឋដែលមានមនុស្សច្រើនជាងគេនៅក្នុងសហរដ្ឋអាមេរិកសម្រាប់ជនអន្តោប្រវេសន៍ដែលមិនមានទីលំនៅស្របច្បាប់វិធានការនោះនឹងហាមឃាត់ប៉ូលីសមិនឲ្យសាកសួរពីឋានៈភាពអន្តោប្រវេសន៍ដែលត្រូវបានចាប់ខ្លួនវិធានការនោះក៏នឹងកម្រិតកិច្ចសហប្រតិបត្តិការរវាងក្រសួងប៉ូលីសជាមួយមន្ត្រីអន្តោប្រវេសន៍ផងដែរលោក Jerry Brown អភិបាលរដ្ឋ California និយាយថាលោកគាំទ្រចំណាត់ការដែលជួយការពារជនអន្តោប្រវេសន៍នៅក្នុងរដ្ឋរបស់លោករដ្ឋខ្មែរអាមេរិកកាំងបានប្រមុខផ្ដុំគ្នាតវ៉ានៅមុខក្រសួងការបរទេសអាមេរិកប្រឆាំងនឹងការចាប់ខ្លួនមេដឹកនាំបកជំទាស់ការបិទសិទ្ធិសេរីភាពព័ត៌មាននិងការបិទអង្គការសង្គមស៊ីវិលឯករាជ្យមុនការបោះឆ្នោតជាតិឆ្នាំ2018លោកសុកខេមរានិងលោកសៃមូនីនៃ VOA បានចុះយកព័ត៌មាននៅកន្លែងធ្វើបាតកម្មនោះហើយបានរាយការណ៍មកថាពលរដ្ឋខ្មែរដែលស្រឡាញ់ប្រទេសជាតិជាស្រុកកំណើតរបស់ខ្លួនទាំងនោះបានសម្ដែងមតិឥតសំចៃមាត់ប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតដោយលោកសុកខេមរាពីរដ្ឋធានី Washington ដូចតទៅមកទីនេះសំអើក្រសួងការបរទេសអាមេរិកជួយអន្តរាគមអ្វីដែលលោកហ៊ុនសែនក្រុមតំណាងពលរដ្ឋខ្មែរអាមេរិកជាច្រើនមកពីតាមបណ្ដារដ្ឋនានាបានមកប្រមូលផ្ដុំគ្នានៅមុខក្រសួងការបរទេសសហរដ្ឋអាមេរិកនៅថ្ងៃសុក្រនេះដើម្បីបញ្ចេញកំហឹងតវ៉ានឹងការធ្វើទុកបុកម្នេញនយោបាយនៅក្នុងប្រទេសកម្ពុជាជាប្រទេសកំណើតរបស់ពួកគេនៅក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនលោកកឹមសុខាមេដឹកនាំជំទាស់ហើយបិទបណ្ដាញព័ត៌មាននិងបណ្ដេញអង្គការឯករាជ្យមុនការបោះឆ្នោតជាតិឆ្នាំ2018ពលរដ្ឋទាំងអស់ដែលបានចូលរួមបាតកម្មតវ៉ាបានកាន់បដាផ្សេងៗគ្នាកាន់ទង់ជាតិខ្មែរនិងទង់ជាតិអាមេរិកហើយប្រើប្រាស់ប្រដាប់បំពងសម្លេងស្រែកតវ៉ាឬនិយាយបញ្ចេញមតិមុននឹងការដើរក្បួនជាដើមខ្លែងប្រាប់ VOA នៅក្នុងពេលធ្វើបាតកម្មលោកលឿងសុផាន់មកពីក្រុង Chicago រដ្ឋ Illinois បានថ្លែងថាលោកចង់ឲ្យក្រសួងការបរទេសអាមេរិកដាក់សម្ពាធលើរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដោះលែងលោកកឹមសុខានិងអ្នកនយោបាយផ្សេងៗទៀតឲ្យមានសេរីភាពដោយចាត់ទុកថាទង្វើរដ្ឋាភិបាលកម្ពុជាមិនត្រឹមត្រូវតាមច្បាប់នោះទេយើងមិនចង់ឲ្យឃើញជនបដិការនៅក្នុងសកលខ្មែរតទៅទៀតយើងចង់ឲ្យមានសិទ្ធិសេរីភាពរបស់ប្រជាជនអាចបោះឆ្នោតឬអ្នកដឹកនាំតាមសេរីភាពមិនឲ្យមានការសង្កត់សង្កត់ជីវជនគ្រប់បែបយ៉ាងសពទៅឆាប់ថ្ងៃនេះទេលោកបានបន្តទៀតថាកម្ពុជានឹងជួបបញ្ហាសេដ្ឋកិច្ចនិងប្រឈមមុខនឹងអន្តរជាតិទាំងមូលប្រសិនបើងាកបែរទៅគាំទ្រប្រទេសចិនហើយគ្មានការគោរពសិទ្ធិមនុស្សនិងមិនធ្វើតាមបែបបទប្រជាធិបតេយ្យដែលសហគមន៍អន្តរជាតិដែលជាម្ចាស់ជំនួយចង់បាននោះបើសិនជាលោកហ៊ុនសែនគាត់នៅតែគម្រាមកំហែងគៀបសង្កត់ប្រជាជនហើយនឹងមានសម្លេង
សម្ដីតតាំងជាមួយសហរដ្ឋអាមេរិកដូច្នេះខ្ញុំយល់ឃើញថាតទៅថ្ងៃមុខមិនល្អទេបើសិនជាសហរដ្ឋអាមេរិកបិទចំណេញមិនឲ្យចូលសហរដ្ឋអាមេរិកប្រទេសខ្មែរនឹងមានទោសធ្ងន់មានការលំបាកយ៉ាងច្រើនជាពិសេសកសិករកម្មករនៅស្រុកខ្មែរគឺគ្មានការធ្វើគឺថានឹងមានបញ្ហាធំនៅក្នុងប្រទេសខ្មែរលោកមុំវិរៈពលរដ្ឋខ្មែរអាមេរិកមួយរូបផ្សេងទៀតមកពីរដ្ឋអូហាយ៉ូបានសម្ដែងការមិនពេញចិត្តនឹងរបបនយោបាយកម្ពុជាបច្ចុប្បន្នដែរដែលធ្វើឲ្យប្រទេសជាតិជួបបញ្ហាហើយប្រឈមមុខនឹងអន្តរជាតិខ្ញុំមានជំនឿថាបងប្អូនទាំងអស់លោកដឹងលោកយល់អំពីទុកព្រួយអំពីទុកកង្វល់អំពីការបាត់បង់សិទ្ធិគ្រប់បែបយ៉ាងគ្រប់ស្ថាប័នទាំងអស់លោកនឹងទៅបោះឆ្នោតខ្ញុំជឿថាខ្ញុំមិនអាចទាយ 100% ក៏ប៉ុន្តែអ្វីដែលខ្ញុំឆ្លប់ឆ្លងកាត់គឺថាអំពើនេះសកម្មភាពដែលរដ្ឋាភិបាលខ្មែរធ្វើសពថ្ងៃនេះគឺប្រឆាំងនឹងសិលធម៌ប្រឆាំងនឹងអ្វីទាំងអស់លោកចង់ឃើញរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាហើយនឹងមេដឹកនាំក្រុមជំទាស់នឹងអនុញ្ញាតឲ្យមានសេរីភាពបញ្ចេញមតិនិងសេរីភាពសារព័ត៌មានឡើងវិញមុនការបោះឆ្នោតជាតិឆ្នាំ2018គ្រប់ស្ថាប័នទាំងអស់គឺស្ថិតនៅក្នុងគំនាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់ចាត់ចែងប្រទេសដែលគាត់ផ្ទេរយកអំណាចដោយពឹងពាក់ទៅលើបរទេសទោះបីបរទេសណាដោយអំពើផ្ដាច់ការនិងការរំលោភបំពានច្បាប់នៅបាតុកម្មតវ៉ានេះកើតឡើងក្រោយពេលដែលមានភាពតានតឹងរវាងកម្ពុជានិងសហរដ្ឋអាមេរិកលើបញ្ហាមួយចំនួនដែលមេដឹកនាំកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់កាប់អំណាចជាង30ឆ្នាំបន្តចាប់ប្រកាន់ថាសហរដ្ឋអាមេរិកនៅពីក្រោយលោកកឹមសុខានៅក្នុងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាហើយលោកកឹមសុខាត្រូវចាប់ខ្លួនកាលពីយប់ថ្ងៃទី2ឈានចូលដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2017ពីបទក្បត់ជាតិពលរដ្ឋខ្មែរអាមេរិកមិនយល់ស្របនឹងបទចោទប្រកាន់ទាំងនោះទេហើយសហគមន៍អន្តរជាតិចាត់ទុកថានេះជាបទចោទផ្នែកនយោបាយនិងការបង្ក្រាបក្រុមជំទាស់ដែលគេមើលឃើញថាកំពុងកើនប្រជាប្រិយភាពមុនការបោះឆ្នោតឆ្នាំ2018ខ្ញុំអំពាវនាវជនរួមជាតិកម្ពុជាងើបឈរឡើងដើម្បីឯករាជ្យនិងសេរីភាពអធិបតេយ្យភាពរបស់ខ្លួនជាបញ្ហាបដិជប្រគុណជុំវិចិត្រព្រះគ្រូសោតស្ដាំវត្តមុនីសតារាមនៅក្នុងរដ្ឋមីនីសូតាមានថេរដីកាថាព្រះអង្គចង់ឃើញថាកម្ពុជាមានការប្រែប្រួលទៅតាមសហគមន៍អន្តរជាតិបញ្ឈប់ការធ្វើទុកបុកម្នេញនយោបាយរវាងខ្មែរនិងខ្មែរហើយគិតគូរពីការអភិវឌ្ឍប្រទេសជាសំខាន់យើងមើលឃើញថាពិភពលោកទាំងអស់រួមទាំងសហរដ្ឋអាមេរិកជាដើមគឺគេបានផ្ញើសារបញ្ចេញសម្លេងបញ្ចេញសារនយោបាយរបស់គេវាលមមនឹងរដ្ឋាភិបាលសពថ្ងៃហ្នឹងភ្ញាក់ខ្លួនឬក៏ទទួលយកបានថាអំពើដែលខ្លួនបានប្រព្រឹត្តបានធ្វើគឺមិនត្រូវបានទទួលស្វាគមន៍អំពីរដ្ឋាភិបាលជាមិត្តនៅក្នុងទូទាំងពិភពលោកឡើយអាចទទួលយកបាននៅអំពើអយុត្តិធម៌ក្រុមបាតកោនៅថ្ងៃនេះបានបញ្ចប់បាតកម្មរបស់ពួកគេដោយបានអំពាវនាវជាផ្លូវការឲ្យក្រសួងការបរទេសអាមេរិកសហគមន៍អន្តរជាតិគៀបសង្កត់រដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងអនុញ្ញាតឲ្យគណៈបកជំទាស់បានចូលរួមនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018ហើយអំពាវនាវឲ្យសហរដ្ឋអាមេរិកអនុវត្តច្បាប់ទណ្ឌកម្ម Magnitsky Act លើរបបគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរបាទទោះបីជាពលរដ្ឋខ្មែរអាមេរិកមកពីតាមបណ្ដារដ្ឋផ្សេងៗជាច្រើននៅក្នុងសហរដ្ឋអាមេរិកនេះបានបញ្ចប់ការធ្វើបាតកម្មតវ៉ានៅមុខក្រសួងការបរទេសសហរដ្ឋអាមេរិកហើយឥឡូវនេះបានដើរក្បួនជាផារ៉េត3ជុំនៅទីនេះក្តីប៉ុន្តែពួកគេនឹងធ្វើការដាក់ញត្តិទៅកាន់ក្រសួងការបរទេសសហរដ្ឋអាមេរិកនៅឯទីបញ្ចប់ប៉ុន្មានម៉ោងទៀតនេះដើម្បីនឹងឲ្យក្រសួងការបរទេសសហរដ្ឋអាមេរិកជួយធ្វើអន្តរាគមន៍ចំពោះការធ្វើទុកបុកម្នេញផ្នែកនយោបាយក្នុងប្រទេសកម្ពុជាផងដែររាជការពីក្រសួងការបរទេសសហរដ្ឋអាមេរិកខ្ញុំសុកខេមរា VOA ខ្មែរកំពុងប្រារព្ធពិធីកាន់បិណ្ឌដែលជាបុណ្យប្រពៃណីជាតិមួយរបស់ខ្មែរការប្រារព្ធពិធីបុណ្យកាន់បិណ្ឌឆ្នាំនេះធ្វើឡើងស្របពេលដែលស្ថានភាពនយោបាយកំពុងកើនកម្ដៅទាំងក្នុងប្រទេសនិងជាមួយបរទេសមួយចំនួនទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋដែលកំពុងប្រារព្ធពិធីកាន់បិណ្ឌលើកឡើងថាកម្ដៅនយោបាយទាំងនោះមិនអាចធ្វើឲ្យប៉ះពាល់ដល់ការប្រតិបត្តិប្រពៃណីតាមបែបព្រះពុទ្ធសាសនារបស់ប្រជាពលរដ្ឋខ្មែរបាននោះទេកញ្ញាកាន់វិជការនៃ VOA ជូនសេចក្តីរាយការណ៍លម្អិតពីរាជធានីភ្នំពេញដូចតទៅពិធីបុណ្យភ្ជុំបិណ្ឌជាពិធីបុណ្យប្រពៃណីដ៏សំខាន់មួយសម្រាប់ប្រជាពលរដ្ឋខ្មែរដែលជាអ្នកគោរពប្រតិបត្តិពុទ្ធសាសនា
ក្នុងរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃ1រោចខែប្រតិបត្តិដែលជាថ្ងៃកាន់បិណ្ឌទី1រហូតដល់ថ្ងៃទី15រោចឬហៅថាថ្ងៃភ្ជុំធំប្រជាពលរដ្ឋខ្មែរនៅតាមភូមិនីមួយនីមួយបានចែកវេនគ្នាយកចង្ហាន់ទៅប្រគេនព្រះសង្ឃតាមបែបឧទ្ទិសកុសលដល់ញាតិកាទាំង7សណ្ដានដែលបានចែកឋានទៅអំឡុងពិធីបុណ្យកាន់បិណ្ឌនេះគេសង្កេតឃើញស្ថានភាពនយោបាយនៅកម្ពុជាមានការកើនកម្ដៅយ៉ាងខ្លាំងជាបន្តបន្ទាប់ចាប់តាំងពីលោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងត្រូវបានចាប់ខ្លួនកាលពីដើមខែកញ្ញាការបង្ក្រាបលើសារព័ត៌មានដែលមិនចំណុះរដ្ឋាភិបាលការចោទសហរដ្ឋអាមេរិកជាអ្នកនៅពីក្រោយគម្រោងផ្ដួលរំលំរដ្ឋាភិបាលជាដើមការនេះធ្វើឲ្យទំនាក់ទំនងកម្ពុជាអាមេរិកមានភាពល្អកកយ៉ាងខ្លាំងរហូតឈានដល់ការថ្លែងវោហារសាសវាយប្រហារអាមេរិកពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនគណៈដែលសហរដ្ឋអាមេរិកក៏មិនអាចនៅស្ងៀមដែរនោះអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាក៏បានច្រានចោលរាល់ការចោទប្រកាន់របស់រដ្ឋាភិបាលកម្ពុជាព្រមទាំងបានព្រមានកម្ពុជាថាទង្វើនឹងសកម្មភាពទាំងនោះនឹងធ្វើឲ្យប្រទេសកម្ពុជាជាពិសេសប្រជាជនកម្ពុជាជាអ្នកខាតបង់ទោះយ៉ាងណាក៏ដោយពិធីបុណ្យកាន់បិណ្ឌនៅតាមបណ្ដាវត្តអារាមរបស់ប្រជាពលរដ្ឋខ្មែរនៅតែធ្វើឡើងដោយកាលកំណត់ហើយស្ថានភាពនយោបាយមិនបានធ្វើឲ្យប៉ះពាល់ដល់ការធ្វើបុណ្យរបស់ពួកគេនោះទេនេះបើតាមការអះអាងរបស់ពលរដ្ឋដែលចូលរួមពិធីកាន់បិណ្ឌនៅក្នុងរាជធានីភ្នំពេញស្ថិតក្នុងសម្លៀកបំពាក់អាវសសំពត់ខ្មៅអ្នកស្រីនូលីណាពលរដ្ឋម្នាក់ដែលបានចូលរួមពិធីកាន់បិណ្ឌនៅវត្តឧណាឡំក្នុងរាជធានីភ្នំពេញលើកឡើងថាអ្នកស្រីនៅតែចូលរួមប្រពៃពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌដូចធម្មតាដោយមិនបារម្ភពីស្ថានភាពនយោបាយនៅកម្ពុជានោះទេអ្នកស្រីបន្ថែមថាបើទោះបីជាស្ថានភាពនយោបាយនៅកម្ពុជាហាក់មានភាពរកាំរកូសនឹងឡើងកម្ដៅក្ដៅប៉ុន្តែអ្នកស្រីថាប្រជាពលរដ្ឋអាចបែងចែកច្បាស់លាស់រវាងការធ្វើបុណ្យទាននិងរឿងនយោបាយពលរដ្ឋវ័យ35ឆ្នាំរូបនេះបញ្ជាក់ថាខ្ញុំគិតថាអត់មានអីប៉ះពាល់ទេពីព្រោះប្រជាពលរដ្ឋឥឡូវមានការចេះដឹងច្រើនគេចេះបែងចែករឿងនយោបាយគេបែងចែកខាងនយោបាយខាងពុទ្ធសាសនានៅតែរក្សាដដែលពីព្រោះយើងជាប្រជាពលរដ្ឋប្រកាន់ព្រះពុទ្ធសាសនាគេសង្កេតឃើញថាក្នុងពិធីបុណ្យកាន់បិណ្ឌឆ្នាំនេះនៅតាមបណ្ដាវត្តអារាមមួយចំនួនក្នុងរាជធានីភ្នំពេញមិនសូវមានភាពអ៊ូអរខ្លាំងដូចក្នុងពិធីបុណ្យកាន់បិណ្ឌកាលពីឆ្នាំមុនៗនោះទេប្រជាពលរដ្ឋយល់ថាការដែលវត្តអារាមមួយចំនួននៅកម្ពុជាមិនសូវអ៊ូអរដូចនេះគឺដោយសារតែប្រជាពលរដ្ឋសម្រុកធ្វើដំណើរទៅតាមបណ្ដាខេត្តដែលជាស្រុកកំណើតរបស់ពួកគេលោកឈូកវណ្ណរតពលរដ្ឋរស់នៅសង្កាត់ទួលសង្កែនិងកំពុងចូលរួមកាន់បិណ្ឌទី11នៅវត្តឧណាឡំដែរនោះមានប្រសាសន៍ថាក្នុងនាមជាអ្នកកាន់សាសនាព្រះពុទ្ធមួយរូបលោកត្រូវតែចូលរួមធ្វើបុណ្យឧទ្ទិសកុសលជូនជីដូនជីតាទៅតាមប្រពៃណីពុទ្ធសាសនិកដែលទើបតែបានទៅចូលរួមកាន់បិណ្ឌជាច្រើនវត្តរូបនេះបន្ថែមថាពិធីកាន់បិណ្ឌក្នុងឆ្នាំនេះមិនសូវអ៊ូអរដូចកាលពីឆ្នាំមុនៗនោះទេទោះជាយ៉ាងណាលោកថាអំឡុងពេលកំពុងប្រពៃពិធីកាន់បិណ្ឌលោកត្រូវទុកស្ថានភាពនយោបាយដល់កំពុងកើនកម្ដៅនោះមួយឡែកការធ្វើបុណ្យគឺជារឿងមួយខុសពីនយោបាយហើយធ្វើបុណ្យធ្វើឲ្យផុតថាយើងធ្លាប់ថាធ្វើបែបប្រពៃណីយើងធ្វើឲ្យថារួចហើយនៅប្រពៃណីយើងអញ្ចឹងណាប៉ុន្តែក្នុងធ្វើនយោបាយយើងសប្ដងក៏មានការបារម្ភច្រើនដែរហើយយើងចេះអព្រួយសម្រាប់រដ្ឋាភិបាលយើងណាពលរដ្ឋម្នាក់ទៀតដល់កំពុងកាន់ធប់អុជថ្វាយព្រះលោកសួរទីថ្លែងប្រាប់ VOA ថាបើទោះជាស្ថានភាពនយោបាយនៅពេលនេះមានការប្រែប្រួលនិងការកំដៅខ្លាំងក៏លោកនៅតែបន្តចូលរួមប្រពៃពិធីបុណ្យកាន់បិណ្ឌជាធម្មតាដូចទៅនឹងឆ្នាំមុនៗនឹងថាកំដៅនយោបាយមិនអាចធ្វើឲ្យប៉ះពាល់ដល់ការប្រពៃពិធីបុណ្យកាន់បិណ្ឌនេះបានទេបើទោះជាបែបនេះក្តីបុរសវ័យជាង40ឆ្នាំប្លាយរូបនេះបានបន្ថែមដោយរំពឹងថាកុសលបុណ្យដែលប្រជាពលរដ្ឋកំពុងធ្វើនឹងអាចជួយឲ្យស្ថានភាពនយោបាយនៅកម្ពុជាមានភាពប្រសើរឡើងយោបាយមានអីទេម្ដងក្តៅម្ដងកាជាម្ដងវាអ៊ុនវាអញ្ចឹងហើយវាត្រូវតែអញ្ចឹងបងកម្ដៅនេះវាឡើងប៉ុន្តែយើងធ្វើបុណ្យឲ្យច្រើនទៅវាអាចកាជាវិញទៅបាទបុណ្យវាជួយនៅមុនពិធីបុណ្យភ្ជុំបិណ្ឌកាលពីឆ្នាំទៅកម្ដៅនយោបាយនៅកម្ពុជាក៏បានកើនឡើងផងដែរនៅពេលដែលតុលាការកាត់ទោសលោកកឹមសុខាដែលពេលនោះជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដោយកំបាំងមុខឲ្យជាប់ពន្ធនាគាររយៈពេល5ខែពីបទបដិសេធមិនចូលខ្លួនពាក់ព័ន្ធនឹងសំណុំរឿងអាស្រ័យស្នេហាទោះជាយ៉ាងណានេះពេលនោះលោកកឹមសុខាមិនត្រូវបានឃុំខ្លួនក្នុងពន្ធនាគារនោះទេចំណែកនៅមុនពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំនេះលោកកឹមសុខាដែលទើបឡើងជាប្រធានគណៈបកប្រឆាំងត្រូវបានសមត្ថកិច្ចសម្រុកចូលក្នុងផ្ទះចាប់ខ្លួនលោកទាំងកណ្ដាលយប់កាលពីថ្ងៃទី2ឈានចូលថ្ងៃទី3ខែកញ្ញានេះនឹងត្រូវបានតុលាការចាត់ប្រកាសពីបទល្មើសពាក់ព័ន្ធនឹងអំពើក្បត់ជាតិនិងឃុំខ្លួនលោកនៅពន្ធនាគារត្រពាំងប្លង់ក្នុងខេត្តត្បូងឃ្មុំក
រោយការចាប់ខ្លួនមេបកជំទាស់ដ៏ធំនៅកម្ពុជាសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអង្គការសហប្រជាជាតិអូស្ត្រាលីអង់គ្លេសកាណាដានិងអង្គការអន្តរជាតិធំធំបានប្រតិកម្មជាបន្តបន្ទាប់ដែលបានសម្ដែងក្តីបារម្ភចំពោះស្ថានភាពនយោបាយនិងការបោះឆ្នោតនៅកម្ពុជាក្នុងឆ្នាំ2018ខាងមុខទោះជាយ៉ាងណាការបារម្ភនេះត្រូវបានច្រានចោលដោយរដ្ឋាភិបាលរបស់លោកហ៊ុនសែននិងបានរំលឹកដល់អង្គទូតទាំងអស់ឲ្យគោរពឯករាជ្យអធិបតេយ្យភាពអព្យាក្រឹតនិងច្បាប់កម្ពុជានិងគំជាជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាព្រមទាំងបានបញ្ជាក់ថាលោកកឹមសុខាបានប្រព្រឹត្តបទល្មើសក្បត់ជាតិដែលត្រូវចាត់ការដោយតុលាការរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងយោងតាមរបាយការណ៍អង្គការសេរីភាពសាសនាអន្តរជាតិដែលបានចេញផ្សាយនាពេលថ្មីៗនេះបានឲ្យដឹងថារដ្ឋាភិបាលចិនបន្តគ្រប់គ្រងទៅលើសាសនាហើយបន្តដាក់កំហិតទៅលើសកម្មភាពនិងសេរីភាពឯកជននៃការប្រតិបត្តិសាសនាកាលពីឆ្នាំ2016មានសេចក្តីរាយការណ៍នានាដែលបានលើកឡើងថារដ្ឋាភិបាលចិនបានរំលោភបំពានផ្លូវកាយចាប់ឃុំខ្លួនធ្វើទារុណកម្មចាប់ដាក់ពន្ធនាគារឬយាយីទៅលើការប្រតិបត្តិសាសនាទាំងក្រុមសាសនាដែលបានចុះបញ្ជីនិងក្រុមដែលមិនបានចុះបញ្ជីដើម្បីធ្វើសកម្មភាពទាក់ទិននឹងជំនឿឬការប្រតិបត្តិសាសនារបស់ពួកគេរួមបញ្ចូលទាំងសមាជិកនៃអ្នកដែលមិនបានចុះបញ្ជីមកពីព្រះវិហារសាសនាគ្រឹះផងដែរគ្រូគង្វាលមួយរូបនៃវិហារសាសនាគ្រឹះដែលមិនបានចុះបញ្ជីនឹងភរិយារបស់លោកត្រូវបានគេរាយការណ៍មកថាត្រូវបានកប់ទាំងរស់ខណៈពេលដែលពួកគេធ្វើបាតកម្មប្រឆាំងនឹងការកំទេចព្រះវិហាររបស់ពួកគេហើយភរិយារបស់លោកបានស្លាប់បាត់បង់ជីវិតចំណែកឯរូបលោកអាចរត់គេចខ្លួនបានក៏មានសេចក្តីរាយការណ៍អំពីការបាត់ខ្លួនរបស់បុព្វជិតកាតូលិកមួយរូបផងដែរហើយនឹងអំពីការស្លាប់របស់សកម្មជនសិទ្ធិមនុស្សមួយរូបរបស់ក្រុមភៀតតិចហ៊ួយដែលកាន់សាសនាអ៊ីស្លាមនិងអ្នកដទៃទៀតដែលរដ្ឋាភិបាលបានថ្លែងថាពួកគេបានធ្វើអត្តឃាតហើយក្រុមហ្វាឡុងកុងបានរាយការណ៍ថាសមាជិករបស់ពួកគេជាច្រើននាក់បានស្លាប់នៅពេលជាប់ឃុំរដ្ឋាភិបាលចិនបន្តអនុម័តនិងអនុវត្តការដាក់កំហិតទៅលើការប្រតិបត្តិសាសនារបស់ពួក Uyghur ដែលកាន់សាសនាអ៊ីស្លាមរដ្ឋាភិបាលបានបង្ខំឲ្យពួក Uyghur ដែលកាន់សាសនាអ៊ីស្លាមធ្វើមាតុភូមិនិវត្តពីបរទេសមកកាន់ប្រទេសចិនវិញដែលភាគច្រើននៃអ្នកទាំងនោះបានស្នើសុំសិទ្ធិច្រកកោននៅក្នុងប្រទេសទាំងនោះដោយលើកមូលហេតុថារងការធ្វើទុកបុកម្នេញខាងផ្នែកសាសនាយោងតាមប្រព័ន្ធផ្សព្វផ្សាយនិងរបាយការណ៍របស់អង្គការក្រៅរដ្ឋាភិបាលបុរសទី3រូបដែលរួមមានព្រះសង្ឃ1អង្គនិងមនុស្ស2នាក់ផ្សេងទៀតដែលមិនមែនជាសមាជិកសាសនាបានដុតសម្លាប់ខ្លួននៅក្នុងអំឡុងឆ្នាំ2016ហើយដូនជីទី3នាក់បានធ្វើអត្តឃាតនៅក្នុងការធ្វើបាតកម្មប្រឆាំងនឹងគោលនយោបាយដាក់កំហិតរបស់រដ្ឋាភិបាលរួមបញ្ចូលទាំងការដាក់កំហិតទៅលើសេរីភាពសាសនាកាលពីខែកក្កដាឆ្នាំ2016ក្រមមន្ត្រីខេត្តស៊ីឈាន់បានដុតទីលំនៅជាង2000ហើយបានបណ្ដេញព្រះសង្ឃនិងដូនជីជាង2000អង្គអ្នកចេញពីវិទ្យាស្ថានឡារុងកាដែលជាវិទ្យាស្ថានព្រះពុទ្ធសាសនាទី3ធំបំផុតនៅលើពិភពលោកក្រមអាជ្ញាធរនៅក្នុងខេត្តជឿជាងបានបន្តបំភ្លេចបំផ្លាញអគារសាសនាគ្រឹះដែលបានចាប់ផ្ដើមការពីឆ្នាំ2014រចនាសម្ព័ន្ធជាង2000រួមបញ្ចូលទាំងឈើឆ្កាងជាង600ត្រូវបានបំផ្លាញចោលត្រឹមចុងឆ្នាំ2016គ្រូគង្វាលនឹងក្រុងអ្នកកាន់សាសនាគ្រឹះបន្តតទល់ជាមួយនឹងយុទ្ធនាការដោយបាក់ចំហហើយជាលទ្ធផលនាំឲ្យមានការចាប់ឃុំខ្លួនការធ្វើទុកបុកម្នេញឬការកាត់ទោសមេដឹកនាំនិងសកម្មជនវិហារសាសនាគ្រឹះជាច្រើនអ្នកសហរដ្ឋអាមេរិកបន្តជំរុញឲ្យរដ្ឋាភិបាលចិនគោរពសិទ្ធិសេរីភាពសាសនាដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិហើយជំរុញឲ្យដោះលែងអ្នកដែលជាប់ពន្ធនាគារដោយសារតែជំនឿសាសនារបស់ពួកគេលោកអ្នកនាងទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងប្រិមនស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមប្រិមិត្តរងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកតតនេះលោកចិនពូជីនសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកពូជីនអរគុណអង្គការសហប្រជាជាតិបានរាយការណ៍ថាការអត់ឃ្លាននៅទូទាំងពិភពលោកកំពុងកើនឡើងពីព្រោះតែចំនួននិងបញ្ហានានាពាក់ព័ន្ធនឹងការផ្លាស់ប្តូរអាកាសធាតុរបាយការណ៍នោះបានរកឃើញថាមនុស្សប្រហែល
810លាននាក់នៅទូទាំងសកលលោកមិនមានមហូបអាហារបរិភោគគ្រប់គ្រាន់នៅឆ្នាំ2016ដែលមានចំនួន38លាននាក់ច្រើនជាងកាលពីមួយឆ្នាំមុនស្ថិតិនៅក្នុងរបាយការណ៍នេះជាការរំខានមួយស្ថិតិទាំងនេះក៏បានបង្ហាញដែរថាការអត់ឃ្លាននៅទូទាំងសកលលោកកំពុងកើនឡើងម្ដងទៀតបន្ទាប់ពីការធ្លាក់ចុះអស់ជាងមួយទសវត្សរបាយការណ៍ដែលបានបង្កើតរួមគ្នាដោយទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិចំនួន5បានព្រមានថាកង្វះអាហារូបត្ថម្ភកំពុងគំរាមកំហែងសុខភាពនិងធ្វើឲ្យប៉ះពាល់អនាគតមនុស្សរាប់លាននាក់នៅទូទាំងសកលលោកប្រទេសអូស្ត្រាលីកំពុងទទូចថាច្បាប់ថ្មីការពារកុមារជាការបង្ក្រាបដ៏ធំទៅលើមនុស្សដែលចូលចិត្តរួមសេពសន្តិវៈជាមួយកូនក្មេងរដ្ឋាភិបាលទីក្រុងកង់បេរ៉ាបានប្រាប់ឲ្យដឹងថាវិធានការនេះនឹងរួមទាំងរយៈពេលនៃការជាប់គុកចំពោះអ្នករំលោភសេពសន្តិវៈជាមួយកូនក្មេងលោក Morgan Tsvangirai មេដឹកនាំគណៈបកប្រឆាំងបានឋិតនៅក្នុងមន្ទីរពេទ្យនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងនេះតាមមន្ត្រីជាន់ខ្ពស់ម្នាក់របស់គណៈបកលោក Tambo Ringyoka អ្នកនាំពាក្យរបស់គណៈបក MDCT របស់មេដឹកនាំគណៈបកប្រឆាំងបាននិយាយកាលពីថ្ងៃសៅរ៍ថាលោកបានចូលសម្រាកក្នុងមន្ទីរពេទ្យដើម្បីធ្វើការពិនិត្យសុខភាពជាប្រចាំហើយលោកមានស្ថានភាពនឹងនៅធម្មតាទេមន្ត្រីជាន់ខ្ពស់គណៈបកនោះបានប្រាប់ឲ្យដឹងថាលោកស្វាន់ហ្គីរ៉ៃមេដឹកនាំគណៈបកប្រឆាំងដែលត្រូវបានគេចាត់ទុកជាគូប្រកួតប្រជែងដ៏សំខាន់របស់ប្រធានាធិបតីរ៉ូបឺតមូហ្កាបេនៅក្នុងការបោះឆ្នោតដែលក្រុងឡើងធ្វើឆ្នាំក្រោយនេះមានបញ្ហាក្អួតចង្អោយ៉ាងខ្លាំងពួកសកម្មជនប្រយុទ្ធអាល់សាបាបានវាយប្រហារទៅលើទីក្រុងដ៏សំខាន់មួយទៀតនៅជិតព្រំដែនជាមួយប្រទេសគេនីយ៉ាដែលកំពុងបន្តការវាយប្រហារកាន់តែខ្លាំងឡើងរបស់ខ្លួនប្រឆាំងនឹងស្ថាប័នរបស់រដ្ឋាភិបាលពួកអ្នកសង្ឃនិយាយថាពួកអ្នកប្រយុទ្ធអាសាបាបានចូលទៅក្នុងទីក្រុងនោះបន្ទាប់ពីការប្រយុទ្ធក្នុងរយៈពេលខ្លីជាមួយកងកម្លាំងសន្តិសុខក្នុងមូលដ្ឋានពីទីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅរាត្រីនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រឹមនឹងកម្រិត 11695 និង 1575 kHz